ជំរាបសួរបងប្អូនថ្ងៃនេះដែរខ្ញុំចង់បង្ហាញបងប្អូនអំពីរបៀបបុកនំបញ្ចុកប៉ាតេគ្រឿងសមុទ្រហើយគ្រឿងផ្សំថ្ងៃនេះខ្ញុំប្រើប៉ាតេមឹកហើយបន្លែខ្ញុំមានស្ពៃបូកគោទឹកកួនការ៉ុតស្ពៃក្តោបទឹកសក់ម្ទេសខ្ទឹមប៉េងប៉ោះហើយនិងនំបញ្ចុកហើយតាក់ទងជាមួយការបុកនេះដែរបងប្អូនអាចបុកមីបុកល្ហុងតាមចំណង់ចំណូលចិត្តរបស់បងប្អូនតាក់ទងជាមួយនឹងបន្លែសាច់បងប្អូនអាចដាក់តាមចំណង់ចំណូលចិត្តផ្សេងទៀតគឺខ្ញុំមានសណ្តែកដីមានកាពិទឹកត្រីបុកបង្គាក្រៀមនិងស្ករចាឥឡូវយើងមកតាមដានរបៀបបុកទាំងអស់គ្នាហើយបើសិនជាបងប្អូនចង់បានវីដេអូបន្ថែមជាច្រើនទៀតសូមកុំភ្លេចជួយ Subscribe YouTube Channel របស់នាងខ្ញុំផងដែរអញ្ចឹងតោះយើងទៅធ្វើទាំងអស់គ្នាចាដំបូងខ្ញុំដាក់ខ្ទឹមម្ទេសក្រៀមហើយនិងម្ទេសស្រស់ទាក់ទងមួយម្ទេសបងដាក់តាមចំណង់ចំណូលចិត្តរបស់បងហើយម្ជូរបងប្អូនអាចប្រើក្រូចឆ្មាឬក៏ទឹកអំពិលទុំអូខេខ្ញុំដាក់ម្ទេសខ្ទឹមសណ្តែកដីមួយស្លាបព្រាបាយចូលស្ករកន្លះស្លាបព្រាបាយបងប្អូនអាចដាក់តាមចំណង់ចំណូលចិត្តរបស់បងប្អូនហើយនឹងបង្គាក្រៀមបុកអានេះហើយខ្ញុំចាប់ផ្ដើមដាក់កាពិបន្តិចរបស់គ្រឿងទឹកខ្ញុំដាក់កាពិចូលបន្តិចទៅតាមចំណង់ចំណូលចិត្តដូចគ្នាបងប្អូនចូលចិត្តច្រើនដាក់ច្រើនចូលចិត្តដាក់តិចហើយនឹងទឹកត្រីកោះកុងទឹកត្រីកោះកុងនេះគឺខ្ញុំបុកឲ្យស្រាំអញ្ចឹងទៅយើងស្រួលពេលយើងចង់ញ៉ាំយើងគ្រាន់តែយកវាមកចាក់ចូលបុកទៅគឺជាការរួចស្រេចអញ្ចឹងខ្ញុំដាក់ចំនួនមួយស្លាបព្រាបាយអូខេយើងញ៉ុំវាតិចទៅឲ្យវាចូលគ្នាបានល្អខ្ញុំច្របាច់ក្រូចឆ្មាចូលដូចគ្នាក្រូចឆ្មាបងអាចដាក់តាមចំណង់ចំណូលចិត្តរបស់បងប្អូនដោយសារខ្ញុំចូលចិត្តប្រៃផ្អែមជូរហឹរអញ្ចឹងទៅខ្ញុំថែមទឹកត្រីចូលបន្តិចដើម្បីវាកាន់តែមានជាតិថែមទៀតណាមកទៅនំតែបងប្អូនឆ្ងាញ់បន្តមកទៀតខ្ញុំដាក់បន្លែចូលបុកជាមួយគឺខ្ញុំដាក់ស្ពៃក្តោបប៉េងប៉ោះគួនចាបងប្អូនពេលយើងដាក់បន្លែចូលយើងគ្រាន់តែញុំវាតិចតិចទៅដើម្បីឲ្យបន្លែយើងនឹងចូលជាតិបានល្អចាបងប្អូនបន្ទាប់ពីបុកហើយឥឡូវហ្នឹងគឺខ្ញុំចាក់ដាក់ចានដើម្បីខ្ញុំយកមកលាយជាមួយនឹងសាច់ប៉ាតេនិងគ្រឿងសមុទ្រនិងនំបញ្ចុកពីព្រោះអីត្បាល់ខ្ញុំទូចពេកខ្ញុំពិបាកបុកអញ្ចឹងទៅខ្ញុំដាក់ចូលក្នុងចានលាយតែម្ដងចាឥឡូវបុកនំបញ្ចុកយើងបានរួចរាល់ហើយយើងចាប់ផ្ដើមដួសដាក់ចានហើយរសជាតិរបស់បុកនំបញ្ចុករបស់យើងគឺមានរសជាតិឆ្ងាញ់មែនទែនតាក់ទងជាមួយនឹងគ្រឿងក្រៅទាំងអស់បងប្អូនដាក់តាមអ្វីដែលបងប្អូនចូលចិត្ត